រដ្ឋមន្ត្រីក្រសួងសុខាភិបាលអំពីនីយឲ្យបញ្ឈប់ការជួបបារីដែលបង្កបញ្ហាធ្វើឲ្យកូនកើតមកមិនគ្រប់ខែកើតជំងឺមហារីសួតនិងជំងឺឆ្លងនានានាំឲ្យខាតបង់សុខភាពនិងសេដ្ឋកិច្ចគ្រួសារ ថ្នាំជួបផ្ដល់ផលប៉ះពាល់ជាច្រើនដល់សុខភាពសាធារណៈដែលបង្កជាជំងឺឆ្លងនានាដូចជាជំងឺមហារីកជំងឺសរសៃឈាមនិងបេះដូងជំងឺសួតនិងប៉ះពាល់ដល់សរីរាង្គទាំងអស់រួមទាំងសេដ្ឋកិច្ចបរិស្ថាននិងសង្គមលោកសាស្ត្រាចារ្យមុំមុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលនិងជាប្រធានគណៈកម្មាធិការត្រួតពិនិត្យផលិតផលថ្នាំជក់បានអំពាវនាវឲ្យបញ្ឈប់ការជក់បារីដើម្បីធ្វើឲ្យប្រជាពលរដ្ឋមានអាយុវែងការថ្លែងដូច្នេះរបស់
បានខិតខំអនុវត្តច្បាប់ស្តីពីថ្នាំជក់និងទប់ស្កាត់មនុស្សបច្ចុប្បន្ននិងចំនួនក្រោយពីការប្រើប្រាស់ផលិតផលថ្នាំជក់លោករដ្ឋមន្ត្រីបានថ្លែងបន្តថាថ្នាំជក់ធ្វើឲ្យយើងកាត់ជំងឺមហារីកសួតក្រពេញធ្វើឲ្យកូនកើតមកមិនគ្រប់ខែខាត់បងទាំងសុខភាពនិងសេដ្ឋកិច្ចគ្រួសារពិសេសត្រូវយល់ដឹងថាថ្នាំជក់មិនអាចជំនួសចំណីអាហារបានទេអស់លុយហើយប៉ះពាល់ដល់សុខភាពទៀតដោយរាល់ពីឆ្នាំម្ដងក្រុមហ៊ុនត្រូ
ស្ដីពីការត្រួតពិនិត្យផលិតផលថ្នាំជក់ពិសេសវិធានការចំពោះការផ្សាយពាណិជ្ជកម្មការផ្សព្វផ្សាយលក់និងការឧបត្ថម្ភកម្មវិធីដោយឧស្សាហកម្មថ្នាំជក់វិធានការបោះពុម្ពសារព្រមានសុខាភិបាលជាភាសាខ្មែរនិងជារូបភាពលើកញ្ចប់ផលិតផលថ្នាំជក់និងសហការជាមួយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុតម្លើងពន្ធផលិតផលថ្នាំជក់អប់រំផ្សព្វផ្សាយដល់ប្រជាពលរដ្ឋឲ្យយល់ដឹងពីផលប៉ះពាល់របស់ថ្នាំជក់ចូលរួម លះបងទំលាប់ប្រើប្រាស់ផលិតផលថ្នាំជក់នឹងទំលាប់ដាំដំណាំថ្នាំជក់ជាដើមមិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាកលំហែរំសាយរាល់ទុកកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្ដីសុខសុភមង្គលជានិរន្តរ៍